Council President, human specialist for the office, President of the Council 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 of the Council. This line I left on here. Content that can trigger what mind upon a bit of time, the way Kim Jong Suk is a normal country, on the mission control bank. The man who wrote that, big mind of future of the world. A World Bank project, with the landing cycle, the Susan had got to what mind I can skip. Nhiều dòng tiền cao đẹp quan cả châu luôn chậm này trong cảnh lạc cắn nên cả cục trồng cạch sản giá chúng mày tin buôn không nên chụp riêng một vị nào ta policy rồi còn những cái thì này khác để prapra sản phẩm cả là vật cục trồng còn cái này cục trồng chúng mày chia sẻ sản phẩm cục trồng bằng gì thì prang cứ không nên chụp riêng một vị phản cả cảnh lạc cắn đại dương bàn hai cái việc này cao thì cho cha cũng đó hay là những cái progress đó nè chúng nó kia cũng mới trong chuẩn bị chui làm đi kiếm học cái này rồi đi xây tới cạnh là cái cam tụng này cạnh là cái cam sầm nắng xì mới lúc mình cạnh là cái cam tìm được sản tìm được bớt trong chuẩn bị chui đồng hoạt động xây vì nhiệt tế vị thị mê tổ và mấy thưa cạnh đặt đặc cắm không nông cùng đồn địa mà còn dưới này và hãy chia cạnh bật chót chúng ta tìm cùng mấy khi em nâng chủ viên thang ta World Bank nâng thưa review ấy là chia sẻ cứ khẩu review ta khẩu review mê này nằm mấy thưa đặc biệt là và xong slide đó và mission from World Bank và từ working for a world free of poverty. Young could provide funds to the day that you take a check. The way to work out what by the little wrong with your finance. To make it be, young provide financial policy advice and technical assistance. The way young promote investment in developing countries. Mission bay để dùng thuế cần dùng cô đau để chuẩn bóng từ a world free of poverty. Ní cứ chia ra chân là xung quanh với cục brand của World Bank và có lẽ trong sự việc là World Bank dùng gọi World Bank phần là sọc mai chứ từ mùi nạ trong chùm nào brand thì mới với cái miền International Bank for Reconstruction and Development (IBRD) cứ đi sản phẩm tại tất cả cái miền GNI per capita của ta hay theo sản phẩm developed country, high income country, chứ còn upper middle income country. Sản phẩm tất cả mọi thứ dường như chỉ IDA country. Chỉ IDA country. Hay đi chỉ thêm này landing hoàn diện. Và đây là những miếng chai những cái năng chai những cái năng financing để mình phát triển và hay miếng brand bay tiếp khi mình cần chuẩn này về cho làm cái từ miếng International Finance Corporation IFC lấy những IFC những IBRD hay IDA những cứ tổng IDA hay những IFC cứ những cái năng office tập quay ở đây là cái exchange school chọn thị đồng và vì muốn dân nghe nó phim xây mà nghe nơi sau khi máy nên brand về nằm và môi tiết vì cá môi tiết từ ICSRD và ai đang ở đâu sẽ ai mơ thờ ngân biển condition ngân biển từ phần mặt nhau mọi chuyện này tôi trả và như slide nó từ bởi tại bởi bên chúng nó ai xua bạn project cycle tạm bật đôi cái này đấy gọi là ta tức là điều khu hai học cái này suy ra là bằng hai cái ông mình được thiết kế và không có
ការពាក់ព័ន្ធនៅក្នុងការធ្វើកិច្ចអន្តរកម្មហើយនៅក្នុងការគ្រប់គ្រងកិច្ចសន្យាតើ Worldman ធ្វើអី implementing agency ធ្វើអីបាទហើយភាគីដែលពាក់ព័ន្ធដូចជា contractor supplier consultant ក៏ធ្វើអីបាទនេះគឺជាចំណុចសំខាន់ដែលយើងត្រូវដឹងបាទយើងនេះត្រូវជ្រាបបាទproject implementing agency / borrower មានអីខុសគ្នាយ៉ាងម៉េចបាទសម្រាប់ស្រុកខ្មែរយើង borrower គឺតំណាងដោយក្រសួងសេដ្ឋកិច្ចរដ្ឋាភិបាលតំណាងដោយរាជរដ្ឋាភិបាលបាទ implementing agency ក្នុងគម្រោងរបស់យើងមាន2គឺ NOD ដែលជា key implementing agency component មួយធំ component មួយទៀតនៅ MES បាទ risk financing company បាទប៉ុន្តែតំណាងឲ្យរដ្ឋាភិបាលជាអ្នកជ័យជំនួយគឺ borrower គឺ MES មកបាទប៉ុន្តែដល់ពេល implementation project គឺ MES ក៏ delegate ទៅឲ្យ implementing agency ជាអ្នក implement ទៅតាម respective component ផងដែរអញ្ចឹង project implementing agency borrower គឺ are responsible for implement project and program គឺគាត់ទទួលខុសត្រូវក្នុងការអនុវត្តគម្រោងដែលយើងហិរញ្ញវិទ្យាជូនហ្នឹងបាទការអនុវត្តគម្រោងនោះរួមបញ្ចូលតាមពីការអនុវត្តទៅលើកិច្ចលទ្ធកម្ម consultant contractor supply work ហើយនឹង non-consulting service បាទនឹងធ្វើ contract administration ការគ្រប់គ្រងកិច្ចសន្យាអញ្ចឹងការគ្រប់គ្រងកិច្ចសន្យាការធ្វើកិច្ចអន្តរកម្មបាទទំនិញបាទសម្ភារៈសំណង់ civil ហើយនឹង consulting service គឺ rest with implementing agency Worldman មិនមែនជាអ្នកទៅ implement មិនមែនជាអ្នកអនុវត្តកិច្ចការហ្នឹងឯងអញ្ចឹង Worldman ធ្វើអីបាទWorldman provide fiduciary support prior ឬក៏ proper you ទៅលើកិច្ចអន្តរកម្មនិង provide training ហើយធ្វើ procurement supervision អានេះខ្ញុំនិយាយដែលរឿង procurement មួយសួរសានាក៏បានខុសដែរផ្នែក project management សរុបបាទសម្រាប់ procurement at least we provide support to manហើយកន្លងមកយើងបាន provide training provide procurement cleaning consultation សូម្បីទៅតាមទូរស័ព្ទលោកជាងឬក៏មន្ត្រីផ្សេងផ្សេងក៏អាចតកតងខ្ញុំមានចំណោលការអនុវត្តអានឹងជារបបរបស់ខ្ញុំប៉ុន្តែយើងអត់ responsible ទៅនឹង activity ដែលធ្វើយ៉ាងដោយ project implementation agency ទេអញ្ចឹងក្នុងនេះ review ដែលយើងមាន review prior review ហើយ post reviewស្អីទៅប្រើយើងស្អីទៅផងវិញចាំខ្ញុំជួយតាមក្រោយបាទនេះ slides ចំណុចដែលយើងត្រូវចាប់អារម្មណ៍មួយទៀតគឺ contractual relationships រវាងភាគី borrower implementing agency និង World Bank ហើយនិង supplier contractor ហើយនិង consultant បាទក្នុងរួមនេះខ្ញុំឮថាមានកថាពីបញ្ញាចូលអញ្ចឹងយើងបែងចែកច្បាស់ថាតើទំនាក់ទំនងតាមកិច្ចសន្យាដែលមានសម្រាប់គម្រោងយើងហើយគម្រោងទៀតដទៃទៀតក៏ដូចគ្នាដែរគឺ Worldman មានកិច្ចសន្យាបាទជាមួយ Project Implementing Agency Borrowing Country Government បាទតាមរយៈ Loan Agreement ឬក៏ Financing Agreementក្នុង project នេះវាមាន grant agreement grant ទូទៅហើយនឹង loan agreement របស់វាបាទយើងអត់មានទំនាក់ទំនងតាមរយៈកិច្ចសន្យាជាមួយទៅ supplier contractor consultant ទេ Worldman នេះបាទSupplier, Contractor, Consultant ក៏មានទំនាក់ទំនងគ្នាជាមួយ Implementing Agency ឬទៅ Borrowing Country Government តាមរយៈកិច្ចសន្យានៅពេលដែលគាត់ទិញថ្លៃបាទនៅពេលដែលគាត់ស
sign agreement hay គាត់មានសិទ្ធិក្នុងការ complain បើគាត់មិន satisfy ទៅនឹង performance ឬក៏ implementation ទៅលើកិច្ចកលតកម្មឬក៏ contractual matter បាទប៉ុន្តែ World Bank មានទួនាទីមួយដោយសារ World Bank ជាអ្នកដែល finance គម្រោងនោះហើយ World Bank មានសមាជិកបាទ7200បាទទេហើយ supplier contractor consultant នឹងអាចមកពីប្រទេសណាមួយនៃជាសមាជិករបស់ World Bank អញ្ចឹងយើងមាន obligation មិនមាន contractual agreement ជាមួយ supplier contractor ឬក៏ consultant ទេប៉ុន្តែយើងមាន obligation បាទដូចពួកគាត់ក៏ជាសមាជិករបស់ World Bank អញ្ចឹងកាលណាពួកគាត់មានបញ្ហាបាទគាត់បញ្ហាគាត់មិនសប្បាយចិត្តឬក៏គាត់យល់ថាយើងធ្វើកិច្ចការទៅមានបញ្ហាបាទគាត់អាចធ្វើ complain មក World Bank ក៏បានបាទបាទហើយ World Bank មានទួនាទីមួយដែរអាចធ្វើ debriefing ទៅក្នុងតាមនេះដែលគាត់ complain ទៅ IA ឬក៏ទៅ borrower ហើយអត់បានចម្លើយសមស្របគាត់អាចសុំឲ្យ World Bank ធ្វើ debrief គាត់ហើយគាត់យើងមាន hotline គាត់យើងទៅ INT ក្នុងករណី fraud corruption គាត់អាច send directly សម្រាប់ទៅ TTL ហើយខ្ញុំក៏អាចអត់ចាំបាច់ copy ដែរគឺយើងមាន independent unit មួយសម្រាប់ investigate ក្នុងករណី fraud corruption បាទចំណុចជា obligation from World Bank បាទតាម article agreement one World Bank ជាមួយសមាជិកគាត់ជួយទៅជាសមាជិកបាទតទៀតទៀតapplicable policy and procedure គម្រោងមួយមួយមាន applicable policy and procedure ខុសៗគ្នាបាទសម្រាប់ស្រុកខ្មែរគម្រោងមួយដែលទឹកព្រੂរួមបញ្ចូលគម្រោងនេះគឺយើងដូចគ្នាប៉ុន្តែ in the coming future គម្រោងដទៃទៀតយើងនឹងមាន applicable policy and procedure ផ្សេងគ្នាដោយសារពេលវេលានៃការអនុម័តគម្រោងផ្សេងគ្នាការរៀបចំគម្រោងផ្សេងគ្នាលក្ខខណ្ឌនៃគម្រោងផ្សេងគ្នាចឹងមាន policy ផ្សេងគ្នា procedure ផ្សេងគ្នាបាទចឹងក្នុងករណីគម្រោងដែលយើងមាន concept note រៀបចំបាទមុនឆ្នាំ2016បាទជាពិសេសគឺគម្រោងជាអន្តរជាតិយើងរៀបចំតាំងពី2016អញ្ចឹងយើង follow ទៅតាមpolicy in Brazil ដែល govern ដោយ World Bank guideline សម្រាប់ good government consultant service ហើយនិង consultant guideline បាទសម្រាប់ concept note ប្រជាដែលមាន concept note after July 2016បាទឥឡូវយើងកំពុងរៀបចំ9បាទបាទអានឹងនឹង govern ដោយ borrower regulation under new procurement framework ខ្ញុំយកមកជម្រាបអស់លោកស្រីនេះដោយសារថាកន្លងមក World Bank បានធ្វើ presentation រួចហើយអញ្ចឹងដើម្បីកុំឲ្យ mix up ថាមិនបានប្រើ new regulation នេះអញ្ចឹងខ្ញុំក៏ clarify ថាដោយសារគម្រោងផាត់យើងបានរៀបចំ before 2016ហើយនៅក្នុង legal agreement យើង cover guideline យើងអត់ប្រើ new regulation ទេបាទខ្ញុំ quote provision ខ្លះនៅក្នុង financing agreement សម្រាប់ project fund យើងបាទអញ្ចឹងចង់ដឹងថា project fund យើងប្រើ guideline ណា procedure ណាបាទគឺយើងត្រូវទៅមើល project financing agreement បាទអត់ធ្វើទៅតាមយើងនៅឃើញទេបាទក្នុងនោះ project financing agreement យើងឲ្យ follow ទៅតាម consultant guideline ហើយនឹង procurement guideline ឆ្នាំ2011 update July 2019បាទហើយខ្ញុំបានចែកជូននៅតាមមន្ត្រីវត្តកម្មហើយពី guideline នេះហើយខ្ញុំក៏បានធ្វើ procurement training ជូនពួកគាត់ហើយដែរបាទអំឡុងស្រីអាចរក guideline នេះទៅតាមរយៈ World Bank website បាទអាចជា soft copy បានបាទតាម website បាទចំណុចមួយទៀតដែលពាក់ព័ន្ធនឹងកិច្ចលទ្ធកម្មគឺយើងមាន guideline មួយទៀតបាទ
anti-corruption guideline ឆ្នាំ2016ដែលយើងចែកនៅក្នុង financing agreement របស់យើងរាល់នីតិវិធីកិច្ចលទ្ធកម្មទាំងអស់ធ្វើបានលុះត្រឹមមានដាក់ទៅនៅក្នុង procurement plan អញ្ចឹង procurement plan នៅពេលដែលយើងរៀបចំ project យើងបានរៀបចំ procurement plan agree គ្នារៀបរដ្ឋាភិបាលហើយនឹង World Bank បាទហើយ procurement plan ហ្នឹងមាន date វា procurement plan version ទី1គឺ February 16 2017ដែលអាចថាទៅជា annex របស់ financing agreement ជាមួយ minute of negotiation ឥឡូវនេះ procurement plan ហ្នឹងយើងបាន convert ចូលដាក់ចូលទៅក្នុង step systematic tracking in the chain of procurement ចែកសុខសាន្តក៏បានមានប្រសាសន៍ហើយបាទអានឹងជា web based application បាទក្នុងការ monitor procurement progress បាទហើយយើងអាច update ពេលណាក៏បានដែរ as need as long as agree between the borrower and the vendor អញ្ចឹង procurement plan នៅក្នុង step ហ្នឹងបាទនៅពេលដែលគេ post នៅក្នុង step ហ្នឹងហើយ World Bank clear ឬក៏ approve វានឹង publish នៅ international website ហើយនឹង World Bank external website ដែលយើងទាំងអស់គ្នាអាច access បានប៉ុន្តែនៅក្នុង step itself គឺមានតែ personnel ដែលគេ allow ដែល approve ដែលអាច access នៅក្នុង step បានមួយទៀតគឺ provision នៅក្នុង financing agreement ណាគឺយើងត្រូវ implement project ហ្នឹងទៅតាម project operational manual បាទ component មួយនៃ operational manual គឺមាន procurement និយាយអំពី procurement បាទក្នុងហ្នឹងគឺបែងចែកឲ្យបានរៀបរាប់ថាតើលទ្ធកម្មក្នុងកម្រិតណាប្រើរឿងយ៉ាងម៉េច method ណាគឺបាននិយាយបើមិនចឹងទេផ្នែកហ្នឹងគឺ refer ទៅឯកសារដែលកពន់ដែល applicable សម្រាប់ project ជំនាញអញ្ចឹងគ្រាន់តែជម្រាបឯកឧត្តមលោកស្រីថាយើងអាចនឹកឃើញថាឯយក guideline មួយនេះ procedure មួយនេះដែលយើងថាយើងពេញចិត្តយកមកប្រើគឺអនុវត្តទៅតាមអ្វីដែលមានចែងនៅក្នុង financing agreement និង operation manual បើក្នុងការមានការកែតម្រូវគឺត្រូវ apply back approval ហើយបើមានការកែតម្រូវឬក៏ការប្រែនៅ financing agreement លើត្រូវធ្វើអមរសានបាទអានឹងដល់រវល់ដែរបាទ review by the association association of the procurement decision បាទ association ក្នុងនេះគឺ IDA គឺ World Bank បាទគឺយើង procurement review របស់យើង review ថា post review ឬ pre review គឺមានដាក់នៅក្នុង procurement plan ហើយឡើងគឺមាននៅក្នុង step ថា package មួយណា subject to priority subject មួយណាទៅ subject package មួយណា subject to post review ស្អីទៅ priority ស្អីទៅ post review contract បាទ priority contract គឺ World Bank involved ខ្លួនឯងក្នុងការ review នៃ procurement process ទៅតាមដំណាក់កាលមួយមួយនៃ procurement ពីដើមដល់ចប់ក្នុងនោះអាចមាន3ដំណាក់កាល4ដំណាក់កាល5ដំណាក់កាលអាស្រ័យទៅលើប្រភេទនៃprocurement ហើយនីតិវិធីដែលត្រូវប្រើឥឡូវនេះនៅក្នុងពីមុនយើងអត់មាន step អត់មាន systematic tracking in chain procurement plan IIA ក៏ថ្មីក៏អាចរំលងឬក៏ក្លិច submit ទៅ World Bank ឲ្យ review សម្រាប់ការអនុប្រយោជន៍ប៉ុន្តែឥឡូវគឺអត់មាន step នៅក្នុង procurement step procurement នៅក្នុង step ហ្នឹងដល់ដំណាក់កាលនេះបើប្រើ review គឺ is a must បើយើងអត់ submit ទៅ World Bank យើងអាច process នៅ step នេះសម្រាប់ post review contract យើង IA implementing agency អាចធ្វើ procurement ដោយមិនបាច់ឆ្លងកាត់ review ផាន World Bank ក្នុងអំឡុងពេលនៃ procurement process ប៉ុន្តែ World Bank នឹងធ្វើ review ស្ដៀងនឹង financial audit បាទដែលលោកសុភានឹងធ្វើបទបង្ហាញទៅពេលក្រោយយើងអាចធ្វើម្ដងមួយឆ្នាំម្ដងឬក៏មួយឆ្នាំពីរដង
អាស្រ័យទៅលើ risk ដែល World Bank ធ្វើ assess បាទហើយអានឹង up debate ដែរគឺ World Bank ធ្វើ assessment ទៅពេលដែលយើង project start project រៀបចំ project implementation ទៅតាម mission មួយមួយ World Bank ធ្វើ risk assessment ហ្នឹងបាទបែបទៅលើ risk ដែលយើងឲ្យ high risk moderate risk ឬក៏ substantial risk គឺយើង percentage យើងកំណត់ percentage ថាតើយើងនឹងត្រូវធ្វើប្រមាណភាគរយនៃកិច្ចប្រតិកម្មទាំងអស់យើងធ្វើប្រមាណភាគរយធ្វើ profit ប្រមាណភាគរយឬក៏យើង delegate អាហ្នឹងទៅឲ្យ auditor ដែលគាត់ត្រូវ combine ជាមួយ SOE ទៀតជារៀងរាល់ឆ្នាំបាទគម្រោងខ្លះដែលវា implement ដោយ sub national level ពួកខ្ញុំហ្នឹងគឺយើងវាទូចទូចយើងដាក់បញ្ចូលទៅក្នុងជាមួយកិច្ចប្រយោជន៍ audit SOE នេះបាទតែសម្រាប់គម្រោងដែល national level procurement គឺយើងធ្វើ portfolio របស់ឯងហើយយើងនឹងមានគោលដៅថាថ្ងៃក្រោយបើសិនជា client គាត់ improve capacity ហើយនឹង responsibility ក្នុងកំការធ្វើ portfolio នេះទៀតយើងនឹង delegate ដល់ជួយគាត់ក្រុមមកមានទឹកភាសាជាមួយ MES ដែរតែក្រុមមកគឺថាអត់បានបានជាមានថា MES នឹង play role នឹងឡើយបាទបាទនេះគឺ additional provision បាទឯដំអលោកស្រីបាទធ្លាប់តែបានឮថា SOP government SOP នេះខ្លះថា MES SOP តាមប្រធានរដ្ឋាភិបាលមិនមែនគាត់ថាបាទអមយ៉ាងនេះរៀបចំអមយ៉ាងមកនេះថាសុខវត្តប៉ុន្តែអានេះជារបស់រដ្ឋាភិបាលដែលដាក់ឲ្យប្រើប្រាស់ដោយអនុក្រឹត្យបាទអនុក្រឹត្យ79គឺ World Bank បានឯកភាពសម្រាប់នីតិវិធីនៃកិច្ចការកម្មសម្រាប់ដែលថ្នាក់ជាតិបាទ National Competitive Bidding បាទឬក៏ Shopping យើងអង្គរីឲ្យប្រើនីតិវិធីហ្នឹងព្រោះនីតិវិធីហ្នឹងវាវាបានប្រហែលឬក៏វាអាចទទួលយកបាននេះអាចទៅ consistent ជាមួយនឹង World Bank Guideline ប៉ុន្តែក្នុងករណីដែលមាន conflict inconsistent គ្នាគឺ World Bank Guideline នៅតែ prevail ចឹងនេះជាចំណុចសំខាន់ក្រុមមកតែមានការតិចគ្នាថាធ្វើតាមដល់ SOP បានហើយគឺអត់ទេដល់ណាបើសិនជាមានdeviation ឬក៏ inconsistent ជាមួយ World Bank Guideline គឺ World Bank Guideline prevail បាទយកជាការឧទាហរណ៍ចំណុចមួយដូចជារឿង procurement threshold បាទ procurement threshold revenue threshold portfolio threshold ហើយនឹង procurement method threshold threshold ហ្នឹង World Bank ទៅ update ថ្មីថ្មីមួយឆ្នាំមុនដែលនៅក្នុង SOP តាំងពី2012មកម្លេះអត់តំបានអាប់ដេតទេអញ្ចឹងវា old enough to change បាទសម្រាប់ SOP បាទអញ្ចឹងខ្ញុំប្រាប់ដល់ឧទាហរណ៍អញ្ចឹងបើយើងក្នុងករណីដែល inconsistent នេះគឺ World Bank ដែរគឺ level បាទខ្ញុំឆ្លើយតបចំណុចសំខាន់ដែរយើងនិយាយអំពី legal agreement financing agreement គុំភ្លេចមើលទៅ minute of loan negotiation ផងបាទព្រោះអាហ្នឹងគឺជាចំណុចបន្ថែមនៅពេលដែលចរចាគ្នារវាងក្រសួងសេដ្ឋកិច្ចតំណាងនៃក្រសួងសេដ្ឋកិច្ចរដ្ឋធម្មនុញ្ញឯនឹង World Bank មើលទៅ financing agreement មានចំណុចខ្លះដែលត្រូវថាបន្ថែមអញ្ចឹងវាអត់ទៅកែនៅក្នុង financing agreement គេដាក់ជា minute ដូចយើងចរចាជាមួយរដ្ឋាភិបាលទៅមានមួយនេះមកនេះក៏ស្អីអញ្ចឹងចំណុចហ្នឹងក៏ govern project ហ្នឹងដែរអាចអាចចោលបានទេបាទហើយខ្ញុំសូមចំណាប់អារម្មណ៍មួយខ្ញុំលើពីការធ្វើ presentation សមាជិកផងសកលការខ្ញុំបានតែ pay attention ដល់ត្រូវទៅចំណុចនេះបាទparagraph ក្រោយគេ specifically the technical and procurement manager within the PMU
will be staffed from a MoDi road department and procurement unit respectively. I project ban cho cha ni hai rieb hai ba chumnoi mu tiet keu mini non negotiation ko ban yom te procurement plan february ba ngai 16 2017 da yeung trou prab prab knong ka ronai da mien ka kae prae ba trou chlong mf ba review approval mon hal ban sam pi khong ba mai ក្រុមមកចំណុចនេះគឺអមយ៉ាងគាត់ជាអ្នកសម្របពោប្រដាប់បន្ថែមត្បិតតែមាននៅក្នុង SOP ប៉ុន្តែក្រុមមកគឺគម្រោងខ្លះណាមិនមែនក្រុមនេះក្រុមនេះយើងចាប់ដាក់គាត់ update budget ណាពីក្រុមផ្សេងទៅគឺអត់មាន involvement ពីអមយ៉ាងគាត់ជាតំណាងនាយរដ្ឋាភិបាលគាត់ monitor project ទាំងមូលគាត់ monitor ensure ថា project fund used for its intended purposehay project fund និង finance away ដែល agree ពីមុនពីតែចាប់ដើមអញ្ចឹងបើគាត់ត្រូវការ review ថា ensure ថា budget ហ្នឹងប្រើទៅត្រូវតាមអ្វីដែល agree ទៅលើទៅជាមួយ finance ទៀតបាទអញ្ចឹងបាត់យើងបន្ថែមទៀតបាទបើមានអីចំណងអត់យើងអាច clarify content one guideline ของយើងគឺមិន guideline ហើយមិន content guideline ដែល applicable បាទប្រើដាក់ឲ្យប្រើប្រាស់សម្រាប់គម្រោងរបស់យើងបាទមាន content មានបែបនេះខ្ញុំមិន go through detail ទេខ្ញុំបានចែកជូនគឺមិន unit ឲ្យបាទ3 set កាលហើយដល់មកស្រីអាច download វាបានពី website បាទ next slideGuideline principle បាទសម្រាប់ procurement good and well and consulting service guideline principle គឺ ensure economy and efficiency ទី1ទី2 give the all bidder from all countries opportunity to compete equally បាទចំណុចនេះគឺសំខាន់ MOD implement គម្រោងដែល finance ដោយដៃគូច្រើនមានទាំង A ទាំង B ទាំង A ចំណាប់អារម្មណ៍ផងសម្រាប់ឯដងលោកលោកស្រីគឺថាបើ A ទាំង B គាត់ឲ្យតែ opportunity ហ្នឹងវា open ទៅសមាជិកប្រទេសដែលជាសមាជិកផងគាត់មានវាយសង្គមសុខាសម្រាប់ world bank គឺ over the world បាទនៅជាតែលក្ខខណ្ឌរបស់គ្នាបាទអញ្ចឹង bidder មកពីប្រទេសណាក៏ដោយក៏អាចចូល bid បានដែរប្រាក់ក្នុង final level ហ្នឹងប៉ុន្តែវាមានលក្ខណៈតែលក្ខណៈឯកលក្ខចាំខ្ញុំជួយទី3គឺ encourage development of domestic construction and manufacturing industry in our country តើយើងជួយ develop យ៉ាងម៉េច encourage develop domestic យ៉ាងម៉េច industry យ៉ាងម៉េចបាទសម្រាប់ប្រទេសយើងតាមពិតយើងទៅ grade ជា A ជា NI per capita ផងយើងបានឡើងតិចលើសពីlimit ដែលគេថា ceiling ដែលថាយើងនៅអាច enjoy domestic preference domestic preference សម្រាប់local industry supplier good supplier contractor សម្រាប់ civil work ដល់ទៅដល់ 7.5% ឧទាហរណ៍ខ្ញុំនិយាយស្រួលស្ដាប់បាទ local bidder ដេញទៅបាទថ្លៃជាង international bidder ត្រឹម 7.5% គេនៅតែ award ទៅឲ្យ local bidder ប៉ុន្តែយើងអាចអត់ហើយ enjoy តិចទេព្រោះយើង graduate ហើយថ្មីប៉ុន្តែសម្រាប់ consulting service firm គឺនៅអាច enjoy បាន local bidder enjoy វាបែបណាទទួល preference បែបណាគឺតាមរយៈ provision មួយនៅក្នុង OIP ដែលគេឲ្យ percentage ឬក៏ឲ្យ scoring participation of national PS firm អាចបន្ទុកឡើងទៅដល់10នៃ100បាទអញ្ច
ចឹងគឺនឹងជា motivation ឬក៏ជា encouragement ដែល World Bank ជួយប្រទេសក្រីក្រដើម្បី develop local industry បាទចឹងបានន័យថា20ឆ្នាំមកនេះដែល World Bank មានវត្តមាននៅនេះស្រុកខ្មែរបាន grade ជា A ហើយសម្រាប់ supply and contractor បាទន័យថា industry យើងដល់កម្រិតមួយថា grade ជា A ហើយអត់ enjoy our domestic product បាទទេprincipal ទី4គឺ transparency បាទតាមភាពហើយខ្ញុំមិនបាច់បញ្ចូលតាមទេខ្ញុំជឿថាតាមអរុបស្រីជ្រាបច្រើនគឺតាមភាពនេះបាទអញ្ចឹង principal ទី4សម្រាប់ good environment and consulting service សម្រាប់ consulting service you mean high quality service economy and efficiency give consultant from all country opportunity to compete encourage development and use of national consultant in its developing member countries and transparency. Thanks for the opportunity. Okay. Applicability of the World Bank guideline. We saw the indicator of the World Bank guideline. All contract for a good and work finance in whole or in part from the bank loan. Good World Bank guideline ត្រូវតែ applicable ត្រូវតែ apply. ទោះបីថាក្នុងកុងត្រាមួយ finance ដោយរដ្ឋាភិបាលប្រមាណក៏ដោយឲ្យតែមាន World Bank លុយ World Bank ប្រមាណដុល្លារនៅក្នុងនោះខ្ញុំនិយាយថាស្រួលស្ដាប់ថាក៏ World Bank guideline applicable ដែរ បើមិនចឹងទេនោះតែយើងធ្វើ parallel finance.បើថា joint finance គឺ World Bank guideline តែអត់ពីគួរសម្រាប់គម្រោងនេះអត់មានបញ្ហា World Bank finance សម្រាប់ទាំងអស់សម្រាប់កិច្ចសន្យាទាំងឡាយណាដែលមិន finance ដោយ World Bank borrower អាច adopt procedure ផ្សេងបានវិធីទីផ្សេងបាន World Bank អត់បញ្ហាតែបើចង់ប្រើក្នុង World Bank World Bank ក៏រីករាយខ្ញុំដកស្រង់ important provision នៃ guideline យកមកធ្វើបទបង្ហាញមិនអាច go through detail ទៅ guideline ទាំងនោះប៉ុន្តែខ្ញុំដកស្រង់ចំណុចសំខាន់សំខាន់ដើម្បីជួយអេដាមអនុរស្រី pay attention បាទហើយបើត្រូវការអរគុណទូបងប្អូនថ្ងៃនេះតើចាំនៃស្រង់នៃ session Fund from World Bank loan and disbursed on account of expenditure for good and work produced in or supply from all country A bidder cannot be disqualified nor denied pre-qualification for reason unrelated to its capability and resources to successfully perform the contract. ចំណុចនេះគឺបានន័យថាពីណាចង់ចូលបិទក៏បានដែរអត់អាចមានលក្ខខណ្ឌថាគ្នាយើងគ្នាគេឬក៏ត្រូវតែ register នៅក្រសួងនៃក្រសួងនោះសិនអត់ទេសម្បិទ្ធសពអ៊ីមេលក៏ដែរសម្បិទ្ធ national competitive bidding ក៏ដែរប៉ុន្តែយើង respect country law នៅពេលដែលគាត់អនុញ្ញាតឲ្យគាត់ចូលដេញថ្លៃហើយបើគាត់ដេញថ្លៃចោលតែខ្លះលក្ខខណ្ឌរបស់ប្រទេសត្រូវច្បាប់ទុកពេលឲ្យគាត់សំរុំដើម្បីឲ្យគាត់ទៅ register អត់អាចមាន precondition ថាគាត់ត្រូវតែ register ក្នុងក្រសួងនេះក្រសួងនោះក្រសួងនេះអីហ្នឹងបានចូលដេញថ្លៃបានណូទម្លាក់គាត់បានបើសិនថាគាត់អត់មាន experience អត់មាន bid security ឬក៏អត់មានលក្ខខណ្ឌផ្សេងផ្សេងដែលគ្រប់តម្រូវការដែលចែងនៅក្នុង bidding document បាទស្លាយ
as exception for the foregoing នេះចំណុចដែលលើកឡើងក្នុងករណីថារាល់ប្រទេសណា supplier contractor ពីប្រទេសណាក៏ដោយក៏មានសិទ្ធិចូលដឹកថ្លៃដែរក៏ប៉ុន្តែលើកឡើងបាទទី1បាទ firm may be excluded ក្រុមហ៊ុនឬកម្មកលទាំងឡាយ excluded ប្រសិនបើ as a matter of law or official regulation the borrower country prohibited commercial relationship with that countryអានេះថាបើសិនជាប្រទេសខ្មែរយើងមានបាទបញ្ហាហើយមាន commercial ហាងផតមិនឲ្យមានតំណែងតំណងផ្នែកពាណិជ្ជកម្មជាមួយប្រទេសណាមួយបាទក្រុមហ៊ុនឬក៏បុគ្គលមកពីប្រទេសអាចចូលរួមនឹងផ្លៃក្នុងស្រុកខ្មែរបានអានឹងជាច្បាប់របស់ប្រទេសអានឹងយើងអូខេបាទប៉ុន្តែមិនមែនថាត្រូវទៅចុះចុះជីជាតិសិននេះនៅក្នុងនេះដល់ខ្មែរអត់មានជំនួយមកណាយើង friendly ទៅថាទី2 by an act of compliance with decision of national united nations security council បើសិនជាបុគ្គលមួយឬក៏ firm មួយ commit crime ដែល united nations security council prohibited ថាបណ្ដោយចូលដែនខ្លៃមិនឲ្យ financial ដែលនឹងជាសម្ព័ន្ធភាពរបស់អ្នកណាម្នាក់ណាដែលប្រព្រឹត្តអាក្រក់អានឹងគឺអត់អាចចូលបានបាទ B បាទនេះពាក់ព័ន្ធនឹងរឿង conflict of interest បើសិនជាបុគ្គលមួយជាសមាជិករបស់ក្រុមហ៊ុនមួយដែល design road សម្រាប់យើងវិញថ្លៃហ្នឹងគាត់មិនអាចទៅ supply good ឬបាទជា contractor សម្រាប់ធ្វើផ្លូវខ្មែរបាទអញ្ចឹងនេះ conflict of interest borrower staff បាទមន្ត្រីរបស់រដ្ឋាភិបាលឬក៏ implementing agency មិនអាចមានទំនាក់ទំនងជាសាច់ញាតិឬក៏ជាញាតិមិត្តមិត្តភក្តិស្និទ្ធស្នាលជួយ facilitate ឬក៏មិន facilitate ក្នុងការឲ្យ contractor ឬក៏ consultant supplier ចូលដេញថ្លៃទៅក្នុងនេះបើសិនជាគាត់មានរកឃើញថាមាន conflict of interest នឹងតាមពិត government policy ក៏មានចែងដែរបាទទាមទារឲ្យមន្ត្រីដែលពាក់ព័ន្ធក្នុងការអនុវត្តគម្រោងនោះសិញេទៅលើឬក៏ចុះហត្ថលេខាទៅលើក្រមសិលធម៌បាទនឹងរដ្ឋាភិបាលក៏មានដែរមិនតែវល់ដែរទេបាទអញ្ចឹងនេះជាចំណុចមួយដែលយើងគួរ pay attention បាទមួយទៀតគឺ government owned enterpriseGovernment owned enterprise គាត់អត់អាចចូលដេញថ្លៃគម្រោងប៉ុនវល់ដែរបានទេដរាបណាឬក៏លុនណាគាត់ implement របស់គាត់ឬក៏គាត់អាចមានផលតាមបញ្ជាក់ថាគាត់ legally and financially autonomous សព្វថ្ងៃដូចជាអត់មាននេះស្ថាប័នរដ្ឋយើងនៅចាំទោះតែ financially autonomous ប៉ុន្តែ legally not autonomous អញ្ចឹងកុំបារម្ភព្រោះស្ថាប័នរដ្ឋផ្ទះខ្មែរមិនអាចចូលវិញថ្លៃបងមកគឺអត់ដែរមាន D a firm declared ineligible by the World Bank in accordance with the provision of fraud and corruption of this guideline shall be ineligible to be awarded a bank finance contract during the period of time determined by the bank. បាទ ចឹងបុគ្គលឬក៏ក្រុមហ៊ុនណាដែលយើងផ្នែកយើងហៅ black ផ្នែកយើងហៅតាមក្នុងបញ្ជីខ្មៅ black list ពលមែនប្រាប់ debar គឺ not eligible ទេក្នុង period ដែលកំណត់ដោយ World Bank បាទតាអេដាមអលូលោកស្រីអាចទៅរលីសនឹងតាមរបៀបណា
គឺនៅក្នុងឯកសារ Building Document Standard Building Document មានអស់លេខលីងហ្នឹងដាក់website ទៅត្រូវឬក៏ចូលទៅ www.worldbank.org/debug ចូលទៅ World Bank website is now www.worldbank.org ចូលទៅហើយ search for debug ឃើញចេញលីងមកឯស្រុកខ្មែរយើងមានដូចជា5 6ក្រុមហ៊ុនហើយបុគ្គលមានទីបញ្ញាដែរហើយទីបាលទៀតសោលលើវល់ពេលមិនមែនតែទីបាលដែលសម្រាប់តែអ្នកដេញថ្លៃគម្រោងខ្លួនឯងទេយើងបាន agree ជាមួយបាទ development commerce ផ្សេងផ្សេងទៀតដូចជា ADB បាទកាលណាទីបាលសម្រាប់ប្រទេស ADB ហើយយើង review ទៅឃើញថាសមហេតុផលយើងក៏ include ដល់ក្នុងវល់ពេលអីត្រឡប់មកក្នុងក្រុមនេះខ្ញុំជម្រាបថាមានបុគ្គលមួយចំនួនខ្លោចហើយទីបាដែល World Bank ទីបាដែល ADB ដូចគ្នាទីបាដែល ADB ទីបាដែល World Bank ដូចគ្នាបាទចឹងនឹងដើម្បីបន្ថយហានិភ័យហើយជួយការពារborrower ក្នុងការណែដែលក្រុមហ៊ុនឬក៏បុគ្គលអស់ហ្នឹងអាចចូលមកធ្វើភាពមិនប្រក្រតីនៅក្នុងការវត្តក្រុមរបស់យើងអាចអត់សូវប្រមាណទេ slide របស់ខ្ញុំពាក់ព័ន្ធទៅជាការច្រើនប៉ុន្តែគាត់ថាជម្រាបដាក់អស់លោកសេនមុនអញ្ចឹងទៅដើម្បីឲ្យ pay attention បាទ bank review គឺ loan agreement shall specify bank review requirement of different category ខ្ញុំជម្រាបហើយនៅក្នុង loan agreement ឬក៏ក្នុង current plan បាទក្នុងការ review គឺយើង review procurement procedure bidding document bid evaluation award recommendation and contract to ensure compliance with the agreed procedure បាទ appendix 1នៃ guideline មានធ្វើបរិយាយយ៉ាងលម្អិតអំពីនីតិវិធីឬក៏អ្វីដែលត្រូវ review ដោយរដ្ឋបាលទាំង post review ទាំង prior review អញ្ចឹងបើចង់ detail អាចមើលទៅ appendix 1នៃ guideline ពាក្យនេះបាទបកប្រែខ្មែរខ្ញុំអត់ដឹងថាម៉េចណា miss procurement បាទទៅបែរតែយើងវាយជាភាសាអង់គ្លេសចូលទៅក្នុង word for word ពេល miss procurement ចឹងដូចថា miss spelling ហ្នឹងតែពិតពាក្យហ្នឹងគឺវា word bank បាទពាក្យ word bank ក្នុងករណីនេះគឺ word bank does not finance expenditure for good or work or consulting service non-consulting service which have not been procured in accordance with the agreed procedure in the loan agreement and it is the policy of the World Bank to cancel that portion of the loan allocated to the good work that has been misprocured the bank may in addition exercise other remedy under the loan agreement.ចឹងបើសំបីទៅ post review contract ឬក៏ prior review contract ក៏ដោយតែកាលណា World Bank ធ្វើ review ទៅឃើញថាមានបញ្ហាមិនប្រក្រតីដែលសំលំងនឹងយើងតំស្ទើរថា miss procurement World Bank អាច declare miss procurement អាចឲ្យក្រសួងឬក៏ borrower សងលុយផ្នែកទាំងមួយឬក៏បើក្នុងករណីធ្ងន់ធ្ងរអាចលុបគម្រោងបញ្ចប់បាទនេះនេះចំណុចដែលសំខាន់ចឹងសូមមេត្តាអនុវត្តទៅតាមនីតិវិធីដែលមានចែងនៅក្នុង loan agreement ហើយបើឆ្ងល់មានបញ្ហាអី concern អីអាច email ទៅសួរ TL អាចសួរខ្ញុំបាទសួរទៅ TL officially បាទយើងនឹងជួយបាទកុំធ្វើអនុវត្តទៅដោយមានការសង្ស័យបាទសូម្បីតែ prior you contract ក៏ដោយបើសិនជាថាអនុវត្តទៅឆ្លងកាត់ World Bank review អស់ហើយ World Bank ឲ្យ no objection ហើយប៉ុន្តែ World Bank នៅតែអាច declare miss procure មិនតែបើសិនជាឃើញថាព័ត៌មានដែលឲ្យ World Bank ហ្នឹងវាអត់ត្រឹមត្រូវឬក៏វាអត់គ្រប់ចំណុចតែក្រោយមកយើងឃើញថាមានបញ្ហាឬក៏តាមរយៈ complaint មកយើងរកឃើញថាមានបញ្ហាបាទដែល not comply ទៅនីតិវិធីបាទអរគុណច្រើនខ្ញុំតោះ
និយមនៃ fraud corruption ខ្ញុំមិននិយាយច្រើនទេតាមពិតយើងបាន share guideline នឹងហើយហើយ guideline ហ្នឹងក៏មានតែបកប្រែដែរបើសិនជាអត់មានខ្ញុំ share បន្តទៀតបកប្រែជាភាសាខ្មែរដែរនិយមនៃអ្វីទៅជា fraud corruption បាទមានចំណុច5សំខាន់ណាស់ដែលយើងអត់ដែលយើងឲ្យនិយមនៃ fraud corruption ហើយនៅក្នុងហ្នឹង government SOP និយមនៃក៏គ្នាអឺយើងអាក្រីប្រើដូចនេះបាទអត់មែនប្រើតែ World Bank ដែរនៅក្នុងចាំមាន SOP មានដូចនេះនិយមដែរបាទយើងសំភិតបាទខ្ញុំអត់អានអត់ទេអាចយកទៅមើលបានបាទមានជាភាសាខ្មែរប្រាប់ខ្ញុំមាន60ស្លាយអញ្ចឹងមាន2ម៉ោងពីជួរនៅខាងនេះអញ្ចឹងការអនុវត្តនីតិវិធីកិច្ចរដ្ឋកម្មក្នុងការធ្វើកិច្ចរដ្ឋកម្មឯមួយទីតំណែងឯមួយជួលកន្សល់ថែឯមួយបាទពីជួរស៊ីវិលឯមួយលូត្រាតែផេកផេកអស់ហ្នឹងមានបញ្ចូលទៅនៅក្នុងពីជួរនៅខាងបើអត់មានក្នុងពុខឿនផ្លែនទេគឺអត់អាចធ្វើពុខឿនបានទេបាទអញ្ចឹងពុខឿនផ្លែនជាបឋមនៅពេលដំណាក់កាលយើងរៀបចំគម្រោងនៅពេលដែលយើងចរចាគម្រោងយ៉ាងហោចណាស់ពុខឿនផ្លែនហ្នឹងគ្របដណ្ដប់18ខែទៅមុខថ្ងៃចាប់តាមនេះគម្រោងទៅមុខ18ខែយើងត្រូវធ្វើផ្លែន